ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាជប់អន្តរជាតិទៀតអូខេចាសចាសអស់ហើយក្នុងថ្ងៃកំណត់ខេមរៈសេរីមុនអ្នកនាងអុកសុគន្ធកញ្ញាថ្លែងសារបែបនេះថាចាសចាសកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងជាប្អូនថ្លៃម្ចាស់ផលិតកម្មអ្នកនាងអុកសុគន្ធកញ្ញា ដែលមានកិច្ចឈ្មោះល្បីល្បាញនិងទទួលបានការគ្រប់គ្រងយ៉ាងច្រើនកុះកនិងគោរពស្រឡាញ់ទូទាំងប្រទេសជាស្ដែងកាលពីថ្ងៃម្សិលមិញនេះអ្នកនាងបានបង្ហោះសារទៅកាន់មិត្តភ័ក្ដិរួមអាជីពនោះគឺលោកខេមរៈសេរីមុនឈប់អន្តរជាតិទៀតអូខេចាស់ចាស់អស់ហើយដោយឡែកនៅក្នុងគណនីហ្វេសប៊ុករបស់អ្នកនាងបានរៀបរាប់យ៉ាងដូចនេះថា ໄຟຕະບັດតែយើងជាមិត្តតែគ្មានឱកាសបានជុំគ្នាក្រៅពីម៉ោងធ្វើការតែយ៉ាងណាក៏មិនដែលភ្លេចគិតពីសុខទុក្ខគ្នាឡើយហើយខ្ញុំនៅតែចាំថាខ្ញុំមានមិត្តម្នាក់ចាំផ្ដល់កម្លាំងចិត្តនិងជាអ្នកគាំទ្រខ្ញុំគ្រប់ពេលរីករាយថ្ងៃកំណត់មិត្តល្អរបស់ខ្ញុំសូមឲ្យអ្នកទទួលបានអ្វីៗគ្រប់យ៉ាងដែលជាបំណងប្រាថ្នា ហើយឈប់អន្តរជាតិទៀតអូខេចាស់ចាស់អស់ហើយជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានសម្ដែងការត្រេកអរនិងចូលរួមជូនពរដល់អៃដលខេមរៈសេរីមុននៅក្នុងថ្ងៃខួបកំណើតគ្រប់គ្នានឹងសូមឲ្យលោកមានសុខភាពល្អទៅទីណាជួបតែសុខនិងប្រាក់ហូរចូលយ៉ាងច្រើនចា ចាស់ហើយអត្តបទព័ត៌មានដែលនេះខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់ខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា